សូមជម្រាបសួរបងប្អូនទាំងអស់គ្នាតាមបណ្ដាញ Facebook និង YouTube Hallelujah អរគុណព្រះអង្គថ្ងៃនេះជាថ្ងៃច័ន្ទទី6ខែ9ឆ្នាំ2021សូមព្រះអង្គប្រទានពរ Hallelujah ថ្ងៃនេះយើងបានពរទៀតហើយណាព្រះអង្គបានបង្ហូរទឹកភ្លៀងដូចយើងបានរៀននៅក្នុងព្រះគម្ពីរហេណុកណាអាទិត្យមុននិយាយអំពីទឹកភ្លៀងណាពេលណាមានភ្លៀងគឺមានទេវតាមើលការខុសត្រូវបំបែកអាប់ណាដែលវាមូលផ្ដុំគ្នាឲ្យคล้ายទៅជាដំណក់ទឹកភ្លៀងណាមែនអញ្ចឹងថ្ងៃនេះយើងទទួលពរទៀតហើយអរគុណព្រះអង្គយើងនឹងបន្តការសិក្សានៅក្នុងព្រះគម្ពីរហេណុកយើងបានរៀនចំពុក60យើងបានរៀនអំពីទេវតានៃព្រះនឹងមូលផ្ដុំគ្នាសរសើរដំកើងព្រះអង្គនឹងប្រទានពរលក្ខណៈអញ្ចឹងមានពេលមួយណាពួកបរិសុទ្ធឬក៏ពួកទេវតាក៏ត្រូវទទួលពរណារបស់ពួកគាត់ដែរអាមែនសូមប្រំទានពរក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនកូនព្រះអង្គដែលថានៅស្រុកថៃគាត់ត្រូវការព្រះគម្ពីរប៉ាមានព្រះគម្ពីរក៏ប៉ុន្តែត្រូវធ្វើយ៉ាងម៉េចដើម្បីផ្ញើព្រះគម្ពីរនឹងទៅបានអញ្ចឹងតាប់សំហ្នឹងកូនឯងតាក់ទងទៅថាមានបងប្អូនណាឬក៏ផ្ញើតាមណាដើម្បីឲ្យគេបានទទួលបងទានពរសូមសម្រុំចិត្តអធិដ្ឋានដើម្បីទទួលព្រះបន្ទូលព្រះអង្គនៅថ្ងៃនេះអាមែនអាបាប្រយដាក្នុងព្រះនាមនិងព្រះគុណដ៏គង់ផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទគុណសូមអរព្រះគុណព្រះអង្គដែលព្រះអង្គប្រទានអាហារដែលយើងខ្ញុំត្រូវការនៅថ្ងៃនេះហើយនៅពេលនេះផងដែរគុណសូមអរព្រះគុណព្រះអង្គដែលព្រះអង្គនឹងបង្រៀនកូននៅក្នុងព្រះគម្ពីរហេណុកសូមព្រះអង្គបើកសម្ដែងឲ្យកូនបានយល់ពីបំណងបហាតីនៃព្រះកូនសូមអរព្រះគុណទ្រង់សូមព្រះអង្គគង់ជាមួយបំភ្លឺកូនកុំឲ្យកូនវង្វេងកុំឲ្យកូនឃ្លាតចេញពីបំណងបហាតីនៃព្រះឡើយកូនសូមអរព្រះគុណព្រះអង្គក្នុងព្រះនាមនិងព្រះគុណដ៏ខ្ពស់បំផុតគឺព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនហើយអាមែនអញ្ចឹងព្រះគម្ពីរហេណុកយើងទឹមតែដល់ពាក់កណ្ដាលណាចិត្តពាក់កណ្ដាលអរគុណព្រះអង្គហើយប៉ាប្រាប់ហើយព្រះគម្ពីរហេណុកប៉ាពន្យាពេលណាអត់លឿនទេលំអិតជាងលើកមុនទៅទៀតអាមែនសូមស្ដាប់ក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទ Hallelujah ព្រះគម្ពីរហេណុក chapitre 61ចំពុក61ខ1សូមប្រំទានពរ Le Seigneur a commandé au roi, aux princes, aux puissants et tous ceux qui habitent sur la terre en disant, ouvrez les yeux, levez au ciel vos fronts et essayez de comprendre l'élu. អញ្ចឹងព្រះដែលនៅអស់កលជនិតក៏បានបង្គាប់បញ្ជាទៅឲ្យស្ដេចនៅលើផែនដីឲ្យកូនស្ដេចនៅលើផែនដីឲ្យអ្នកមានអំណាចនៅលើផែនដីហើយអស់អ្នកដែលរស់នៅលើផែនដីឲ្យពួកគេបើកភ្នែកគេទាំងគូទាំងសងខាងហ្នឹងហើយងើយមកមើលណាងើយមើលទៅលើមេឃហើយព្យាយាមឬក៏សាកល្បងដើម្បីឲ្យយល់ព្រះគ្រីស្ទដើម្បីឲ្យយល់ព្រះគ្រីស្ទខ2 Et le Seigneur des esprits siégeait sur son trône de gloire ហើយឲ្យយល់ព្រះដ៏អស់កលជានិច្ចព្រះល្អទាំងព្រះដែលមានគ្រប់ទាំងបច្ចេស្តានោះគឺព្រះនៃវិញ្ញាណនោះអង្គុយលើបល្ល័ង្កដ៏ពោពេញទៅដោយសេរីល្អអញ្ចឹងឲ្យមនុស្សលើផែនដីទាំងអស់បានបើកភ្នែកឲ្យយល់ឲ្យឃើញឲ្យដឹងខ3 Et l'esprit de justice était répandu autour de lui ណាហើយវិញ្ញាណនៃសេចក្តីយុត្តិធម៌ក៏ហោមព័ទ្ធបល្ល័ង្កហោមព័ទ្ធព្រះអង្គដែរខ4 Le verbe de sa bouche
exterminer tous les pécheurs et tous les impies. Aucun d'eux ne subsistera devant lui. មាត់របស់ព្រះអង្គនឹងគេហៅថាបើកចេញឡើងគឺសម្រាប់គំតិចនិយាយទៅព្រះបន្ទូលដែលចេញពីមាត់ព្រះអង្គមកគឺសម្រាប់គំតិចគឺសម្រាប់បំផ្លាញពួកអ្នកមានបាបហើយប្រព្រឹត្តអំពើបាបហើយគ្មានអ្នកណានឹងមានវត្តមាននៅមុខព្រះអង្គឡើយខ5 Dans ces jours ណានៅពេលវេលានោះ les rois les princes les puissances et ceux qui possèdent la terre se lèveront verront et comprendront ils le verront assis sur son trône de gloire et devant lui les saints qu'il jugera dans sa justice ខ5ដដែលនៅពេលវេលានោះពួកស្ដេចពួកកូនស្ដេចពួកមានអំណាចពួកអ្នកដែលស្រឡាញ់លោកីនោះនឹងបានឃើញហើយនឹងយល់ហើយពួកគេនឹងឃើញព្រះអង្គអង្គុយនៅលើបល្ល័ង្កដែលពោពេញសេរីល្អរបស់ទ្រង់ហើយនៅមុខព្រះអង្គនោះគឺជាពួកបរិសុទ្ធហើយពួកគេជំនុំជម្រះដោយយុត្តិធម៌ខ6 Et rien de ce qui sera dit devant lui ne sera vain គ្មានអ្វីដែលចេញពីមាត់ព្រះអង្គដែលជាអាសាឥតកាទេខ7 Alors le trouble les saisira ils seront semblables à des femmes surprises par les douleurs d'enfantement dont le travail est pénible dont le délivrance est difficile នៅពេលនោះបញ្ហាក៏ចាប់ផ្ដើមបញ្ញាក់គេបញ្ហាសម្រាប់អ្នកដែលមានបាបប្រព្រឹត្តអំពើបាបឬក៏ស្រឡាញ់លោកីហ្នឹងបញ្ហាច្រើនគឺមកបញ្ញាក់គេណាមកកន្ទ្រប់លើពួកគេហ្នឹងហាក់បីដូចជាស្ត្រីដែលត្រូវឈឺពោះមុននឹងសម្រាលកូនអញ្ចឹងខ8 Ils se regarderont les uns les autres et dans leur stupeur ils baisseront le visage ពួកគេនៅលើផែនដីនឹងពួកស្ដេចពួកកូនស្ដេចពួកមនុស្សពួកមានអំណាចអ្នកដែលស្រឡាញ់អំពើបាបអ្នកស្រឡាញ់លោកីនឹងពួកគេនឹងមើលគ្នាទៅវិញទៅមកប៉ុន្តែមុខរបស់គេនឹងអោនក្រាបចុះទឹកដោយមានការអាម៉ាស់ខ្មាស់យើងដឹងហើយខ9 Et ils seront frappés d'effroi quand ils verront le Fils de l'homme assis sur son trône de gloire នៅពេលនោះពួកដែលមានបាបមនុស្សនៅលើផែនដីនឹងពួកគេនឹងមានភាពគេហៅថាភ័យខ្លាចឬក៏ញាប់ញ័រនៅពេលដែលគេឃើញកូនមនុស្សគឺថាព្រះគ្រីស្ទហ្នឹងអង្គុយនៅលើបល្ល័ង្កដែលមានសេរីល្អពោពេញទៅដោយសេរីល្អខ10 Alors les rois les princes et tous ceux qui possèdent la terre célébreront celui qui les gouverne tous celui qui était caché car depuis le commencement le Fils de l'homme était caché le Très-Haut le retenait en présence de la puissance et ne le révèle qu'au l'élu បន្ទាប់មកគឺពួកស្ដេចពួកកូនស្ដេចពួកអ្នកដែលស្រឡាញ់លោកីពួកគេនឹងអសប្បាយដោយឃើញថាព្រះអង្គត្រួតត្រាណាព្រះគ្រីស្ទត្រួតត្រាឬក៏រាជរដ្ឋាភិបាលរបស់ព្រះគ្រីស្ទនឹងត្រួតត្រាដែលព្រះអង្គពីដើមទ្រង់បានលាក់មុខពីព្រោះជាការពិត
តាំងពីដើមឡើយមកព្រះវរបិតាព្រះបុត្រាព្រះមានបរិសុទ្ធមានហើយអញ្ចឹងប៉ុន្តែពីដើមនាមព្រះអង្គមិនទាន់បានបើកសម្ដែងជាព្រះបុត្រាទេគឺជាព្រះបន្ទូលអូខេហើយព្រះវិញ្ញាណបរិសុទ្ធគឺជាវិញ្ញាណរបស់ព្រះអាមែនអញ្ចឹងមានការអាតកំបាំងប៉ុន្តែមានពេលមួយនឹងកើតឡើងពេលនោះជាពេលជំនុំជម្រះហើយមនុស្សដែលលើផែនដីហើយយើងដឹងហើយនៅពេលនោះព្រះអង្គនឹងយាងមកសោយរាជ្យលើផែនដីអូខេប៉ុន្តែព្រះអង្គមកទី1នោះនៅលើពពកទេពពកនោះគឺឆក់យើងទៅនៅលើពពកហើយផែនដីមានបញ្ហានៅពេលណាផែនដីណាចំបាំងមានបញ្ហាឧបសគ្គអស់ហើយ7ឆ្នាំនឹងរួចរាល់អស់ហើយគឺព្រះអង្គយាងមកសោយរាជ្យ1000ឆ្នាំធ្វើជាព្រះរបស់ផែនដីព្រះអង្គនឹងសោយរាជ្យហើយយើងពួកបរិសុទ្ធនឹងសោយរាជ្យជាមួយព្រះអង្គអាមែនបន្ទាប់1000ឆ្នាំមកណាព្រះអង្គនឹងប្រឡែងអរសាតាំងឲ្យវាធូរបន្តិចហើយពួកវាប្រម៉ែប្រមូលកងទ័ពណាសាសកុកនិងសាសម៉ាកុកឡើងមកកំទេចប្រជារាស្ត្រប៉ុន្តែព្រះអង្គមិនអនុញ្ញាតឲ្យរឿងនឹងកើតឡើងទាន់ទេព្រះអង្គបង្គាប់បញ្ជាភ្លើងពីឋានសួគ៌មកបច្ឆេះពួកគេអត់ទៅអូខេអញ្ចឹងនឹងមានពេលមួយព្រះអង្គនឹងមកសោយរាជ្យលើផែនដីហើយជាការពិតព្រះអង្គនឹងមកមែនអាមែនអូខេអញ្ចឹងប៉ាបកប្រែម្ដងទៀតខ10នៅពេលនោះពួកស្ដេចកូនស្ដេចហើយអ្នកដែលស្រឡាញ់លោកីឬក៏អ្នកដែលមានដីនឹងត្រេកអរពីព្រោះព្រះគ្រីស្ទនឹងត្រួតត្រាលើពួកគេហើយព្រះគ្រីស្ទគេហៅកូនមនុស្សនេះដែលបានលាក់ទុកដោយសារព្រះលើអស់ទាំងព្រះដែលគង់នៅឋានសួគ៌ដ៏ខ្ពស់បំផុតដែលទ្រង់បានលាក់ទុកតាំងពីដើមមកឥឡូវនេះព្រះអង្គបានបើកសម្ដែងកូនមនុស្សឲ្យពួកអ្នកដែលព្រះអង្គរើសតាំងបានស្គាល់អាមែនខ11 C'est celui qui a rassemblé les saints les élus aussi tous les élus seront-ils devant lui en ce jour ជាការពិតគឺព្រះអង្គមួយនឹងឯងដែលបានបង្រួបបង្រួមពួកបរិសុទ្ធពួកអ្នករើសតាំងហើយពួកបរិសុទ្ធពួករើសតាំងនេះនឹងមានវត្តមាននៅមុខព្រះអង្គនៅពេលនោះខ12 Tous les rois tous les princes tous les puissances et ceux qui gouvernent sur la terre se prosterneront devant lui et l'adoreront ពួកស្ដេចពួកកូនស្ដេចពួកមានអំណាចពួកអ្នករាជរដ្ឋាភិបាលនៅលើផែនដីពួកគេនឹងផ្កាប់មុខណាសំពះឬក៏ផ្កាប់មុខប្រស្ទាំងនោះនោះគឺគោរពដោយផ្កាប់មុខនៅមុខព្រះគ្រីស្ទនៅមុខកូនមនុស្សពាក្យថាកូនមនុស្សនោះគឺព្រះគ្រីស្ទហ្នឹងហើយហើយពួកគេចាប់ផ្ដើមសរសើរដំកើងព្រះអង្គខ13 Ils mettront leur espérance dans le Fils de l'homme ពួកគេនឹងផ្ដល់សង្ឃឹមណាគេដាក់សេចក្តីសង្ឃឹមរបស់គេជាមួយនឹងកូនមនុស្សនឹង Ils lui adresseront leur prière qui invoque sa miséricorde ពួកមនុស្សនោះនឹងអធិដ្ឋានឬក៏ដាក់សេចក្តីអធិដ្ឋានស្នើសុំដល់ព្រះគ្រីស្ទឬក៏កូនមនុស្សនោះដែលសោយរាជ្យនោះដើម្បីទាមទាររកសេចក្តីមេត្តាករុណាពីព្រះអង្គព្រោះកុំភ្លេចពួកស្ដេចកូនស្ដេចអ្នកមានអំណាចអ្នកស្រឡាញ់លោកីពួកគេអត់បានសង្គ្រោះទេអញ្ចឹងមានពេលមួយពួកអស់នោះនឹងអធិដ្ឋានឬក៏នឹងស្នើសុំដើម្បីឲ្យព្រះអង្គនឹងអត់ទោសឲ្យគេអូខេAlors le Seigneur des esprits se hâtera de les chasser de sa présence នៅពេលណាព្រះលើអស់ទាំងព្រះឃើញពួកគេលន់ទូបាបអធិដ្ឋានព្រះអង្គក៏ចាប់ផ្ដើមដោយរហ័សដេញគេចេញព្រះវរបិតានឹងដេញពួកគេនឹងចេញដេញពួកណាពួកស្ដេចកូនស្ដេច
អ្នកមានអំណាចរាជរដ្ឋាភិបាលលើផែនដីអ្នកដែលស្រឡាញ់លោកីអញ្ចឹងនៅពេលដែលគេចាប់ផ្ដើមរោគសេចក្តីមេត្តាករុណាឬក៏ទាមទារការអត់ទោសឬក៏មេត្តាករុណាពីព្រះអង្គព្រះវរបិតាដេញគេចេញដោយរហ័ស Leurs visages seront alors pleins de confusion et se couvriront de ténèbres épaisses ហើយមុខរបស់ពួកគេនឹងពួកមនុស្សពួកស្ដេចពួកអីនឹងពួកគេនឹងពោពេញទៅដោយចលាចលពោពេញទៅដោយគេហៅថាវង្វេងវង្វាន់អស់ហើយណាលេងដឹងការពិតហើយក៏សេចក្តីងងឹតដ៏ក្រាស់នឹងគ្របបាំងពួកគេនឹង Puis les anges des châtiments célestes les saisiront et la vengeance de Dieu s'apaisera sur ceux qui ont persécuté les enfants des saints បន្ទាប់មកទេវតានៃព្រះទេវតាអ្នកធ្វើទរណកម្មគេចឹងទេវតាមានតួនាទីអូខេ Puis les anges des châtiments មានន័យថាទេវតាសម្រាប់ធ្វើទរណកម្មដែលនៅឋានសួគ៌ទេវតានោះទេវតាជាច្រើនណាទៅចាប់ពួកមនុស្សនោះអូខេមនុស្សមានបាបនោះទៅចាប់មនុស្សពួកនោះហើយនៅពេលនោះសេចក្តីខូខើឬក៏សេចក្តីសងសឹករបស់ព្រះក៏កើតឡើងនៅពេលនោះអូខេពីព្រោះពួកគេបានប៉ះពាល់ពួកបរិសុទ្ធអាមែន Exemple terrible pour les saints et pour les élus qui se réjouiront de cette justice infinie, car la colère du Seigneur des esprits persévérera sur eux. ពួកបរិសុទ្ធពួករើតាំងនឹងអសប្បាយនៃសេចក្តីយុត្តិធម៌នេះដោយសារព្រះអង្គបានសងសឹកជំនួសពួកគេព្រះអង្គនោះគឺព្រះនៃវិញ្ញាណព្រះអង្គនោះគឺព្រះដែលមានគ្រប់ទាំងបច្ចេស្តាដែលនៅអស់កាលជានិច្ចនឹងបានសងសឹកជំនួសពួកបរិសុទ្ធនៅពេលនោះអាមែន Alors le glaive du Seigneur des esprits se rassaisira du sang des méchants mais les saints et les élus seront sauvés dans ce jour et n'auront plus devant les yeux des spectacles des méchants et des impies នៅពេលនោះព្រះអង្គព្រះនៃវិញ្ញាណណាក៏កំចាយឈាមពួកយក្សហ្នឹងដែលមេឆាន់ហ្នឹងគឺពួកយក្សឬក៏ពួកអ្នកកំណាចអស់ហ្នឹងប៉ុន្តែពួកបរិសុទ្ធហើយពួកអ្នកព្រះអង្គរើតាំងបានទទួលសង្គ្រោះវិញហើយបន្ទាប់មកទៀតក៏លែងឃើញណាពួកបរិសុទ្ធពួកអ្នករើតាំងហ្នឹងក៏លែងឃើញរូបភាពបែបហ្នឹងទៀតអញ្ចឹងព្រះអង្គបានសងសឹកនៅមុខគេម្ដងហើយបន្ទាប់មកទៀតពួកបរិសុទ្ធពួកអ្នករើតាំងលែងឃើញទៀតហើយអូខេលែងឃើញការនឹងទៀតហើយមិនប្រមនៃប៉ានឹងធ្វើសេចក្តីសង្ខេបអូខេ15 Alors hein, alors le glaive du Seigneur des esprits se rassasiera du sang des méchants, okay? Mais les saints et les élus seront sauvés dans ce jour et n'auront plus devant les yeux le spectacle des méchants et des impies. Le Seigneur des esprits planera seul à jamais sur eux. ណាព្រះនៃសេចក្តីវិញ្ញាណព្រះដែលមានគ្រប់ទាំងព្រះចេស្តាដែលមានជីវិតអស់កលជានិច្ចនឹងអណ្ដែតម្នាក់ឯងនៅលើពួកគេនឹងរហូតអស់កលជានិច្ចអូខេអញ្ចឹងព្រះអង្គអ្នកត្រួតត្រា17
Ils habiteront avec le Fils de l'homme, ils mangeront, ils dormiront, ils se lèveront avec lui dans les siècles et des siècles. ពួកបរិសុទ្ធពួកអ្នករើសតាំងពួកអ្នកបានសង្គ្រោះណានឹងរស់នៅជាមួយនឹងកូនមនុស្សនឹងទទួលទានអាហារជាមួយនឹងសម្រាកជាមួយនឹងភ្ញាក់ឡើងជាមួយអស់កាលជានិច្ចអាមែន18 Les saints et les élus s'élèveront de la terre ពួកបរិសុទ្ធពួកអ្នករើសតាំងនឹងបានលើកចេញពីផែនដី Ils cesseront de baiser les cieux en signe de dépens d'humilité. Ils seront revêtus des vêtements de vie. Ce vêtement de vie leur est commune et le Seigneur des esprits en présence. Votre vêtement ne vieillira pas point et votre gloire n'aura point de déclin. ពួកបរិសុទ្ធនិងពួកអ្នករើសតាំងព្រះអង្គនឹងលើកទៅខាងលើហើយពួកគេនឹងលេងអាប់អោនទៀតហើយព្រះអង្គនឹងលើកមុខពួកគេនឹងទទួលសម្លៀកបំពាក់នៃជីវិតហើយសម្លៀកបំពាក់នោះគឺជាសម្លៀកបំពាក់របៀបអ្នកឋានសួគ៌គឺរបៀបព្រះនៃវិញ្ញាណនៅពេលណាយើងមានវត្តមាននៅមុខព្រះអង្គហើយសម្លៀកបំពាក់នោះគឺមិនចេះចាស់គឺមិនចេះខូចហើយពោពេញទៅដោយសេរីល្អហើយមិនចេះអាប់អោនទៀតទេអូខេឥឡូវប៉ានិយាយរឿងសម្លៀកបំពាក់បន្តិចអញ្ចឹងមានកូនព្រះអង្គខ្លះគាត់ថាខ្ញុំទៅឋានសួគ៌អូខេប៉ុន្តែនគរឋានសួគ៌បងប្អូនបើបងប្អូនអត់មានឯកសន្តានបងប្អូនអត់មានអ្នកនាំមុខបើបងប្អូនអត់មានប្រេងតាំងបើបងប្អូនអត់មានកោះហៅគឺច្បាស់ណាស់ទៅអត់បានទេអូខេបើនគរអរៈបើសិនជាបងប្អូនចង់ទៅនគរអរៈអាចបានណាប៉ុន្តែនគរអរៈនេះសោតទាល់តែមានកាយមានអ្នកនាំមុខទៅដែរបើមិនចឹងទេអាចស្លាប់ប៉ុន្តែនគរឋានសួគ៌បើបងប្អូនអត់មានឯកសន្តានទេបងប្អូនមិនអាចចូលទៅនគរឋានសួគ៌បានទេនគរឋានសួគ៌បងប្អូនមិនអាចជិះអាប៉ូឡូទៅនគរឋានសួគ៌បងប្អូនមិនអាចទៅលក្ខណៈសាច់ឈាមនគរឋានសួគ៌បើបងប្អូនចង់ទៅនគរឋានសួគ៌បងប្អូនត្រូវតែស្លាប់សិនអញ្ចឹងបើសិនជាព្រះអង្គអនុញ្ញាតរូបរាងកាយបងប្អូនស្លាប់ព្រះអង្គដកព្រលឹងបងប្អូនវិញ្ញាណបងប្អូនហើយទៅឯឋានសួគ៌សិនពេលណាបងប្អូនត្រឡប់មកវិញរូបរាងកាយនឹងក្តៅវិញរូបរាងកាយនឹងរស់ឡើងវិញពេលណាវិញ្ញាណបងប្អូនទៅនគរឋានសួគ៌ណាធម្មតាមានទេវតា2ណាឬក៏1ឬក៏2ប៉ុន្តែភាគច្រើនគឺមានទេវតា2នាំប្រលឹងបងប្អូនទៅហើយទៅនោះដល់ពាក់កណ្ដាលផ្លូវគឺបងប្អូនមានចំណតមួយហើយនៅកន្លែងនោះទេវតាដែលនាំបងប្អូនទៅហ្នឹងគឺគេដូរណាគេដូរហើយមានទេវតាមួយទៀតដែលរងចាំហើយទេវតាហ្នឹងនឹងនាំបងប្អូនទៅទីតាំងដែលព្រះអង្គហៅអញ្ចឹងបើសិនជាយើងទៅជួបព្រះអង្គឬក៏ទៅនគរព្រះបងប្អូនត្រូវដូរឯកសន្តាននៅពេលហ្នឹងឯងអូខេឥឡូវប៉ាប្រាប់នៅពេលមនុស្សស្លាប់តើរឿងអីកើតឡើងសូមស្ដាប់បើសិនជាកូនព្រះអង្គស្លាប់នៅក្នុងគេហៅសេចក្តីសង្គ្រោះណាប៉ាបញ្យលនៅឋានវិញ្ញាណដើម្បីឲ្យខ្លួនឯងយល់ពេលណារឿងនឹងកើតឡើងឬក៏ពេលណាកូនព្រះអង្គចិត្តស្លាប់ឃើញអីមួយអញ្ចឹងឥឡូវប៉ាប្រាប់រឿងទី1មនុស្សដែលបានសង្គ្រោះដែលស្លាប់អត់ស្រែកទេអត់ភ័យទេអត់យំទេអត់តក់ស្លុតទេអូខេអញ្ចឹងអ្វីដែលគាត់មុននឹងស្លាប់ហ្នឹងអញ្ចឹងវិញ្ញាណគាត់នៅព្រះអង្គមិនទាន់ដកទេវិញ្ញាណគាត់នៅក្នុងឧទាហរណ៍នៅពេទ្យក៏ដោយនៅលើក្រែក៏ដោយនៅក្នុងផ្ទះក៏ដោយឬក៏នៅកន្លែងណាក៏ដោយគាត់មុននឹងស្លាប់ទី1គាត់ឮសំឡេងនេះគឺជាពួកទេវតាអញ្ចឹងច្បាស់ណាស់គាត់នឹងឮពួកទេវតាច្រៀងអញ្ចឹងច្បាស់ជាក្នុងមុននឹងគាត់ស្លាប់ហ្នឹងគាត់ច្បាស់ជានិយាយថាអ្នកណាច្រៀងអីព្រោះម្លេះតាមពិតគាត់ហើយមនុស្សដែលនៅជុំវិញខ្លួនប្រាណគាត់យើងដឹងថាគាត់ចិត្តស្លាប់ហើយឧទាហរណ៍គាត់ហៅយើងមកអញ្ចឹងហើយគាត់ថាដូចឮសំឡេងព្រោះហ่ะ
អ្នកណាច្រៀងណោះអញ្ចឹងបងប្អូនត្រូវត្រៀមចិត្តថាគាត់កំពុងតែឮទេវតាច្រៀងហើយមិនមែនមនុស្សគាត់រវើរវាយមិនមែនមនុស្សគាត់ក្តៅខ្លួនមិនមែនចឹងទេអញ្ចឹងកូនព្រះអង្គដែលស្លាប់សូមស្ដាប់គឺគាត់ទី1គាត់ឮទេវតាច្រៀងពេលណាបងប្អូនឮថាអូខ្ញុំដូចឮអ្នកណាច្រៀងព្រោះមែនណាចិត្តហ្នឹងមិនមែនគាត់រវើរវាយទេអញ្ចឹងទេវតាចិត្តមកដល់ហើយពេលណាទេវតាមកដល់វិញ្ញាណគាត់បានដកចេញអញ្ចឹងដង្ហើមគាត់ទៅបាត់ហើយអ្នកជំវិញក៏ឃើញថាគាត់ស្លាប់ប៉ុន្តែខ្លួនគាត់អត់ដឹងថាស្លាប់ទេលុះត្រាតែគាត់បែរមកឃើញរូបរាងកាយគាត់ពេលហ្នឹងគាត់ដឹងថាអូគាត់ស្លាប់ហើយអញ្ចឹងមនុស្សស្លាប់ហ្នឹងប៉ាប្រាប់រូបភាពដែលអាចឃើញទោះបីជាយើងនៅក្នុងផ្ទះទោះបីជាយើងនៅមន្ទីរពេទ្យទោះបីយើងដេកនៅក្នុងព្រៃឬក៏កន្លែងណាក៏ដោយបងប្អូននឹងលេងឃើញរូបភាពជាសាច់ឈាមទៀតហើយជញ្ជាំងពេទ្យជញ្ជាំងផ្ទះឬក៏ព្រៃព្រឹក្សានឹងបាត់នៅជុំវិញខ្លួនប្រាណហ្នឹងខ្លួនឯងលេងឃើញអីទៀតហើយអ្វីដែលខ្លួនឯងនឹងឃើញបើខ្លួនឯងបានសង្គ្រោះទេវតាមកយកហ្នឹងគឺមានទេវតា2មកហើយមានពន្លឺមែនទែនហើយទេវតានោះមិនមកដៃតែទេគឺមានយានយន្តយើងថាយានយន្តចុះពីព្រោះយើងមិនដឹងរោគពាក្យអីនិយាយបានអញ្ចឹងយើងថាឡានក៏វាមិនចំជាឡានយើងថាជាចដាយន្តក៏មិនចំជាចដាយន្តយើងគ្រាន់តែថាមានបន្ទប់មួយឬក៏មានកន្លែងមួយដែលទេវតាហៅយើងចូលទៅក្នុងហ្នឹងហើយយើងធ្វើដំណើរពីកន្លែងហ្នឹងទៅចំណតទី1អូខេអញ្ចឹងចំពោះកូនព្រះអង្គដែលស្លាប់គាត់នឹងឃើញអញ្ចឹងទេវតា2នាក់ហៅប្រលឹងហ្នឹងហៅប្រលឹងកូនព្រះអង្គដែលស្លាប់ហ្នឹងចូលទៅក្នុងយានយន្តហ្នឹងណាមិនមែនយើងថាជាឡានឬក៏យើងថាជាកប៉ាល់ហោះដូចមិនមែនជាកប៉ាល់ហោះយើងថាជាចដាយន្តយើងថាចូលទៅក្នុងប្រអប់មួយចូលទៅក្នុងកន្លែងមួយហើយពីហ្នឹងទៅគឺទេវតា2ហ្នឹងអមយើងទៅអូខេអញ្ចឹងមួយរំពេចនោះបងប្អូននឹងឃើញវិញ្ញាណបងប្អូននឹងចេញពីបន្ទប់ចេញពីព្រៃឬក៏ចេញពីដំបូលផ្ទះទៅបងប្អូនអាចឃើញរហូតដល់ផែនដីទៀតអញ្ចឹងវិញ្ញាណបងប្អូននឹងចេញទៅវឹបហើយមិនយូរប្រហែលបងប្អូននឹងទៅដល់ចំណតមួយអូខេចំណតមួយនោះគឺជាចំណតដែលដូរណាចំណតដែលដូរអញ្ចឹងទេវតាដែលនាំប្រលឹងទៅនឹងគឺភារកិច្ចគាត់ចប់ត្រឹមនឹងហើយអូខេទៀតបាទដឹងថាស្ដាប់ជក់ចិត្តណាម្ដងទៀតអញ្ចឹងទេវតាដែល2ហ្នឹងនាំប្រលឹងមនុស្សហ្នឹងទៅចំណតទី1ចំណតទី1ហ្នឹងគឺគាត់ទេវតា2អង្គហ្នឹងទុកឲ្យយើងនៅហ្នឹងរងចាំទេវតាមួយទៀតមកប៉ុន្តែតាមធម្មតាគេតាក់ទងគ្នាគាត់ទៅដល់ទីហ្នឹងមានទេវតាមួយទៀតមកចាំយកទេវតាហ្នឹងធំណាស់ណាធំដូចយក្សចឹងធំដូចចុងថ្នោតចឹងណាគឺទេវតានឹងធំណាស់អញ្ចឹងទេវតានឹងអ្នកតម្រង់យើងឧទាហរណ៍ថាយើងត្រូវទៅឋានបរមសុខណាអញ្ចឹងទេវតានឹងតម្រង់យើងនាំយើងទៅបើយើងទៅនគរព្រះទេវតានឹងនាំយើងទៅអញ្ចឹងទេវតាដែល2នាក់នោះតួនាទីគេគឺនាំប្រលឹងទៅចំណតហើយតួនាទីមួយទៀតគឺទេវតាមួយទៀតនៅចំណតហ្នឹងនាំយើងទៅឋានបរមសុខនាំយើងទៅនគរព្រះនាំយើងទៅកន្លែងផ្សេងយោងទៅតាមការកោះហៅយោងទៅតាមអ្វីដែលព្រះអង្គបានបញ្ជាប្រាប់មិនប្រាប់យើងទេមិនប្រាប់ប្រលឹងហ្នឹងទេប្រាប់ទេវតាអូខេអញ្ចឹងមានការងារដែលទេវតាធ្វើមានកន្លែងដែលព្រះអង្គរៀបចំទេវតានឹងធ្វើការអញ្ចឹងហើយនិយាយពីរឿងឯកសន្តានណាបើយើងទៅនគរព្រះមានឯកសន្តាននគរព្រះ
chẳng bà bom ôn ọt sliệp bẹ tì ọt sliệp bẹ khỏi áo chỉ vật nâng tì ọt sliệp bẹ ai sẵn than nâng tì chốt nâng cô bẹ bán tì chẳng tê bà đà nâng chấp bát chia thả plak đô xâm liệp bằng bẹ tì amen nâng plak đô hải ok bẹ thả plak đô xâm liệp bằng bẹ nó cứ dương con tẻ kích tì dương con tẻ kích tì dương con tẻ kích tì nâng liềm bom ôn mến thực cài bị cả đỏ ao đô ao mến chẳng tì ná bom ôn chi bình nhiên hơi chẳng con tẻ ni dây tì amen chẳng xâm liệp bằng bẹ ní nâng nôm oi bom ôn chô than vào mà sốc rồi còn nôm bom ôn chô tớ nó cổ than xua nôm bom ôn tới chuột bỏ ong nôm bom ôn tớ cả lành vụ bò để sất nôm bom ôn tớ cả lành xinh xinh pro nó cổ than xua thông bịa thà than xua cứ thông này hãy có trái chỉ tràn thành nạn này ok chẳng trong quốc côn của ông để thà quạt tàu than xua tí mùi trời ta xong tổ đô xâm liệt bằng bẹ sẵn mến chẳng bà đồ hới cứ tàu bà này trong quốc côn của ông để sạp cứ có ọt các túc ấy tỷ có ọt chữ ấy tỷ có ọt đăng tạc luôn có sạp hòn trong quốc côn của ông nè đọt tây sài dùng hù hà nâng cứ quạt đăng thà quạt phây quạt sạp nâng cứ phải chỉ ọt bàn sông cửu thì vẫn quạt phây bà côn của ông để ọt phây ọt tọ slot ọt khai pro quạt đăng thà bên nào quạt slap quạt tơ chịch của ông chẳng quạt ọt phây quạt tọ slot thì hai bong ô ni sao có mình trâu dùng sài để pi pro chỉ pe về muối để chỉ pe về quạt trâu sầm rạ chỉ muối nông bảng chỉ pe về muối để quạt trâu tụt tuol po quạt chỉ pe về muối để quạt tụt tuol mồ đọ quạt miền côn bảng phía tràn quạt vô khơi thà pe manu slap để cho đông trăm ngày chùm rép ông máu đã oi nhẹ tại mà đòn chứ ai chưa chẳng rương cái gì mày tới lúc cái gì nè bởi quạt chưa chẳng chưa tao ok bởi quạt chưa bài nắng chưa tận bởi quạt chưa thả vì nhiên tàu rong trăm nâu than vào sóc rồi còn nâu nó cổ pré vì pro nó không pré công pi hay nó có ban gì đấyពួកអ្នករើតាំងមួយចំនួនពេលណាស្លាប់ទៅលំនៅទីលំនៅនៅកន្លែងពួកបរិសុទ្ធនៅកន្លែងអញ្ចឹងពួកបរិសុទ្ធមានផ្ទះរបស់គេពួករើតាំងមានផ្ទះរបស់គេអញ្ចឹងមានមនុស្សមួយចំនួនដែលស្លាប់បច្ចុប្បន្ននេះដែលព្រះអង្គរើគឺគេទៅនៅបាត់ហើយអ្នកខ្លះគេថាដេកលក់រឿងគេទេហើយយើងកុំឆ្លោះគ្នាអត់សំខាន់ទេរឿងហ្នឹងសំខាន់ជាងគេទៅបានសង្គ្រោះអត់សំណួរទី1ដែលយើងត្រូវសួរគ្នាទៅវិញទៅមកនិកាយណាក៏ដោយនិកាយអ្នកឯងបានសង្គ្រោះអត់តែប៉ុណ្្នឹងឯងតើយើងជឿព្រះយេស៊ូវដូចគ្នាអត់អូខេហើយបើយើងជឿព្រះយេស៊ូវហើយត្រូវការប្រព្រឹត្តបើយើងមានសេចក្តីជំនឿជឿព្រះយេស៊ូវហើយយើងត្រូវតែប្រព្រឹត្តតាមព្រះបន្ទូលអូខេអញ្ចឹងសំណួរទី1ថាជឿព្រះយេស៊ូវអត់ហើយប្រព្រឹត្តតាមអត់អូខេអញ្ចឹងបើគេថាអូខ្ញុំមានជីវិតអកាលជានិច្ចពេលខ្ញុំស្លាប់ទៅខ្ញុំដេកលក់គេចង់និយាយអញ្ចឹងអូខេដេកទៅអាមែនណែដេកទៅខ្ញុំអត់កកកាយលើកព្រះបន្ទូលអីទេណែថាដេកទៅប៉ុន្តែខ្ញុំផ្សេងបើឯងដេកទៅអត់អីទេខ្ញុំអត់ឆ្លោះទេព្រះអង្គទានពរបើបានសង្គ្រោះនៅបានហើយអូខេអាមែនខ្ញុំត្រូវអ្នកដែលអត់ទាន់បានសង្គ្រោះនិយាយគ្នាអញ្ចឹងសំខាន់ណាស់បងប្អូនណាកុំជជែកគ្នាណាកុំមិនមែនជាពេលវេលាហ្នឹងទេអូខេហើយរឿងមួយទៀតដែលយើងអាចស្នើសុំឲ្យគេបានថាបើយើងចង់ដឹងការពិតទទួលព្រះវិញ្ញាណបរិសុទ្ធហើយសួរព្រះវិញ្ញាណបរិសុទ្ធទៅខ្ញុំជាមនុស្សព្រះវិញ្ញាណបរិសុទ្ធនឹងនាំអ្នកទាំងអស់គ្នាចូលទៅក្នុងសេចក្តីពិតអញ្ចឹងមិនមែនខ្ញុំអ្នកនាំទេគឺព្រះវិញ្ញាណបរិសុទ្ធនឹងនាំអ្នកឯងឲ្យតែអ្នកឯងស្វែងរកសេចក្តីពិតប្រាកដឲ្យតែអ្នកឯងខំប្រឹងស្វែងរកពិតប្រាកដព្រះនឹងនាំអ្នកឯងចូលទៅក្នុងសេចក្តីពិតទាំងអស់អញ្ចឹងកុំឆ្លោះគ្នារវាងនិកាយកុំឆ្លោះគ្នារឿងដែលគេហៅថាក្រៅអូខេអញ្ចឹងបើយើងជឿថាស្លាប់ទៅដេកលក់អូខេដេកចុះអ្នកដែលថាស្លាប់ទៅឋានបរមសុខអូខេទៅនោះចុះ
អូខេសង្ឃឹមថាច្បាស់ហើយណាអ្នកខ្លះគេអត់ជឿលើឋាននរករឿងគេទេណែបានសង្គ្រោះនៅបានហើយអូខេអញ្ចឹងឯងអត់ទៅឋាននរកទេដឹងទៅអូខេអញ្ចឹងកុំឆ្លោះគ្នារឿងហ្នឹងខំធ្វើការងារព្រះអង្គទៅហើយទៅមុខទៀតទៅអូខេអញ្ចឹងថ្ងៃនេះចំពោះ61អូខេនិយាយអំពីណានិយាយអំពីការអស្ចារ្យដែលព្រះអង្គណាដែលព្រះអង្គរៀបចំសម្រាប់ពួកបរិសុទ្ធហើយរឿងអស្ចារ្យមួយទៀតគឺសងសឹកជំនួសពួកបរិសុទ្ធសងសឹកជំនួសពួកដែលព្រះអង្គរើសតាំងសងសឹកជំនួសអ្នកដែលរងទុក្ខវេទនាអញ្ចឹងមានពេលមួយដែលព្រះអង្គអង្គុយសោយរាជលើបល្ល័ង្កហើយពួកគេឃើញពួកគេថាអូព្រះអង្គមកសោយរាជលើត្រួតត្រាលើផែនដីហើយលើពួកខ្ញុំហើយអញ្ចឹងយើងនាំគ្នាអធិដ្ឋានដើម្បីព្រះអង្គផ្ដល់សេចក្តីមេត្តាករុណាព្រះវរបិតាទ្រង់ជ្រាបព្រះអង្គដេញពួកគេចេញពីមុខណាពីមុខកូនមនុស្សពីមុខព្រះគ្រីស្ទហើយក៏មានការងងឹតគ្រប់ដណ្ដប់លើពួកគេទាំងនោះពីព្រោះជឿពេលហើយអញ្ចឹងពេលវេលាដែលត្រូវបានសង្គ្រោះគឺឥឡូវនេះថ្ងៃនេះជាថ្ងៃសង្គ្រោះមិនមែនរងចាំព្រះអង្គមកអាងលុនតួបាបទេពេលនោះយឺតពេលហើយអញ្ចឹងនៅពេលណាប្រជាពលរដ្ឋស្រែកឃ្លានលុនតួបាបស្រែកអង្វរព្រះអង្គឲ្យព្រះអង្គអត់ទោសព្រះវរបិតានឹងទាត់គេចេញនឹងរុញច្រានគេចេញដោយសហៈហើយភាពងងឹតនឹងគ្របដណ្ដប់លើគេនៅពេលនោះព្រះអង្គចាត់ទេវតាទរណកម្មអញ្ចឹងទេវតាដែលធ្វើទរណកម្មអញ្ចឹងទេវតាទរណកម្មនោះនឹងចាប់ពួកមនុស្សនោះធ្វើទរណកម្មហើយនៅពេលណាទេវតាកំពុងតែធ្វើទរណកម្មនោះព្រះដ៏ជាវិញ្ញាណនោះព្រះលើអស់ទាំងព្រះនោះបានកំសាយចិត្តមានន័យថាការដែលសងសឹកមកដល់ហើយទាំងពួកបរិសុទ្ធទាំងពួកអ្នករើតាំងបានទទួលភាពយុត្តិធម៌អាមែនហើយបានរំលឹកព្រះអង្គជាព្រះនៃសេចក្តីស្រឡាញ់អាមែនព្រះអង្គក៏ជាតួអង្គជំនុំជម្រះដែរព្រះអង្គស្អប់អំពើបាបទោះបីជាទូចទោះបីជាតិចទោះបីជាច្រើនក៏ជាបាបដែរអញ្ចឹងព្រះអង្គស្អប់អំពើបាបមុនអាដាមព្រះអង្គគំតិចផែនដីចោលអត់មានមួយណារស់ទេព្រះអង្គជំនុំជម្រះដោយសារអីបាបហើយពេលនោះអត់មានពូជព្រះចំនួនអាដាមព្រះអង្គបង្កើតសារឡើងវិញអំពើបាបក៏ចូលតាមវិញ្ញាណហ្គាដ្រែលណាវិញ្ញាណអារ៉ាក់ចូលក្នុងសត្វពស់លួងលោមអេវ៉ាឲ្យមិនស្ដាប់បង្គាប់ហើយឲ្យមានអំពើបាបស៊ីផ្លែឈើខុសត្រូវ7ដំណរអ៊ីណុកគាត់ជាដំណរទី7របស់អាដាមហើយអ៊ីណុកគាត់ជាជីតារបស់ណូអេអញ្ចឹងណូអេជាកូនរបស់ឡាម៉េកអញ្ចឹងណាអូខេអញ្ចឹងជំនាន់ណូអេព្រះអង្គគំតិចផែនដីម្ដងទៀតដោយសារអំពើបាបអញ្ចឹងព្រះអង្គជាតួនៃសេចក្តីស្រឡាញ់ព្រះអង្គក៏ជាតួនៃជំនុំជម្រះពីព្រោះសម័យនោះបើសិនជាព្រះអង្គមិនគំតិចផែនដីចោលទេលែងមានពូជព្រះនៅលើផែនដីហើយដែលព្រះអង្គដេញអាដាមហើយនិងអេវ៉ាចេញពីសួនច្បារគឺដោយសារសេចក្តីស្រឡាញ់ទេគឺដោយសារសេចក្តីស្រឡាញ់ទេបើសិនជាព្រះអង្គមិនដេញអាដាមអេវ៉ាចេញពីសួនច្បារអេដែនច្បាស់ណាស់ពួកគេនឹងស្វែងរកស៊ីផ្លែជីវិតព្រោះកុំភ្លេចមានផ្លែដឹងខុសត្រូវក៏មានផ្លែជីវិតអញ្ចឹងបើសិនជាអាដាមនិងអេវ៉ាស៊ីផ្លែដឹងខុសត្រូវហើយពួកគេនឹងទៅស៊ីផ្លែដើមជីវិតទៀតព្រះអង្គមិនអាចមានផែនការជួយដល់ពូជព្រះពូជអាដាមបានទេច្បាស់ជានឹងកំទេចផែនដីដូចជាជំនាន់មុនអាដាមអញ្ចឹងដោយហេតុតែសេចក្តីស្រឡាញ់របស់ព្រះដល់អាដាមបានជាព្រះអង្គដេញក្រុមគ្រួសារអាដាមនិងអេវ៉ាឲ្យចេញពីសួនច្បារកុំឲ្យគេស៊ីផ្លែជីវិត
ព្រោះបើគេស៊ីផ្លែជីវិតគេនឹងមានបាបអស់កាលជានិច្ចកូនឯងយល់អត់ស៊ីផ្លែខុសត្រូវមានបាបហើយបើមានបាបហើយស៊ីផ្លែជីវិតនឹងមានបាបអស់កាលជានិច្ចព្រះអង្គមិនអាចចុះមកផែនដីលុបលាងឬក៏សុគតឬក៏ធ្វើយ៉ាងណាឲ្យជួយអាដាមបានទេមានតែសម្លាប់ផែនដីដូចមុនអាដាមចឹងដោយហេតុតែព្រះអង្គដេញអាដាមនិងអេវ៉ាដោយសារសេចក្តីស្រឡាញ់ចង់រក្សាពូជអាដាមចង់រក្សាពូជព្រះនៅលើផែនដីអញ្ចឹងដោយសារព្រះអង្គដេញចេញឲ្យអាដាមទៅកាប់គាស់ដីដើម្បីរស់រានមានជីវិតរហូតទាល់តែតាហេណុកកើតឡើងរហូតទាល់តែណូអេកើតឡើងជំនាន់ណូអេយើងបានរៀនសូត្រនៅក្នុងព្រះគម្ពីរហេណុកហើយថាមានពួកទេវតាណាកូនប្រុសរបស់ព្រះណាឃើញកូនស្រីរបស់មនុស្សថាស្រស់ល្អក៏នាំគ្នាយកធ្វើជាប្រពន្ធតាមតែអំពើចិត្តក្បត់ច្បាប់នៃឋានសួគ៌ក៏មានពូជៈហើយព្រះអង្គគំតិចពូជៈនឹងចោលនៅសល់តែមនុស្ស8នាក់ខ្លួនឯងឃើញថាព្រះអង្គជាតួនៃសេចក្តីស្រឡាញ់ព្រះអង្គក៏ជាតួនៃជំនុំជម្រះអញ្ចឹងយើងជាពូជណូអេផែនដីទាំងមូលនេះជាពូជណូអេជាពូជអាដាមអាមែនអញ្ចឹងតារបស់យើងគឺជាតាអេណុកតារបស់យើងគឺណូអេណាហើយយើងជាដំណតាហេណុកយើងជាដំណណូអេអាមែនចង់មិនចង់ណាអញ្ចឹងយើងឃើញថាព្រះអង្គជាតួនៃជំនុំជម្រះក៏តួនៃសេចក្តីស្រឡាញ់ដែរអញ្ចឹងដោយសារស្រឡាញ់ខ្លាចបាត់ពូជណូអេខ្លាចបាត់ពូជអាដាមខ្លាចបាត់ពូជព្រះព្រោះមានតែណូអេមួយនាក់ទេដែលស្ដាប់បង្គាប់ព្រះអញ្ចឹងព្រះអង្គរក្សាណូអេមួយហ្នឹងហើយព្រះអង្គគុំតិចព្រះអង្គលុបផែនដីចោលអញ្ចឹងឈប់សាមគ្គីគ្នាទៅអំពើបាបណាអ្នកដែលយល់ឃើញថាអូមនុស្សមួយលានអ្នកដែលប្រព្រឹត្តបាបព្រះអង្គមិនដែលកាន់ក្តីមួយអ្នកសុចរិតទេគឺព្រះអង្គកាន់តែអ្នកណាដែលកោតខ្លាចព្រះព្រះអង្គសុខចិត្តសម្រាប់ផែនដីទាំងមូលរក្សាតែពូជណូអេអញ្ចឹងព្រះអង្គយុត្តិធម៌អញ្ចឹងនៅក្នុងមេរៀននេះដែលយើងកំពុងអានគឺជាការសងសឹកពីព្រោះពួកបរិសុទ្ធមានពេលមួយគាត់នឹងស្រែកសងសឹកសងសឹកសងសឹកហើយព្រះអង្គក៏មានព្រះបន្ទូលថាចាំសិនចាំគេសម្លាប់ពួកបរិសុទ្ធឲ្យគ្រប់ចំនួនសិនសម្លាប់បែបដូចគ្នាទៀតពេលនោះយើងនឹងសងសឹកហើយនៅក្នុងព្រះគម្ពីរនេះយើងឃើញថាព្រះអង្គកំពុងតែសងសឹកមានន័យថាអ្នកដែលពួកបរិសុទ្ធដែលគេសម្លាប់នោះគឺគ្រប់ចំនួនហើយនៅក្នុងព្រះគម្ពីរវិវរណៈយើងបានអានហើយជាមួយនឹងគ្នាទាល់តែពួកបរិសុទ្ធនឹងគេសម្លាប់ឲ្យគ្រប់ចំនួនសិនហើយរបៀបធ្វើដូចគ្នាសម្លាប់ដូចគ្នាពេលនោះបានព្រះអង្គថាពេលនោះដល់ពេលហើយអូខេអញ្ចឹងនៅចំពុក61នេះនិយាយពីការសងសឹករបស់ព្រះអញ្ចឹងពេលមួយដែលព្រះអង្គអង្គុយលើបល្ល័ង្កពួកមនុស្សនៅលើផែនដីឃើញថាអូព្រះអង្គយើងមកសោយរាជ្យលើយើងហើយអញ្ចឹងអសប្បាយទៅណាយើងគោរពយើងថ្វាយបង្គំព្រះរាជបុត្រាយើងថ្វាយបង្គំព្រះគ្រីស្ទទៅហើយយើងនាំគ្នាអធិដ្ឋានដើម្បីលន់តួបាបទាមទារឲ្យមានសេចក្តីមេត្តាករុណាពីព្រះអង្គពេលនោះព្រះវរបិតាទ្រង់ខ្ញាល់ព្រះអង្គដេញពួកគេចេញនៅមុខព្រះអង្គព្រះរាជបុត្រាហើយសេចក្តីងងឹតក៏គ្របបាំងពួកគេហើយទេវតារបស់ព្រះគឺជាទេវតាទរណកម្មបានចុះទៅចាប់ពួកគេទាំងអស់ហើយធ្វើទរណកម្មពេលនោះសេចក្តីកំសាយណាពីពួកបរិសុទ្ធពីអ្នករើសតាំងក៏បានធូរស្រាលពីព្រោះការសងសឹកបានមកដល់ហើយអាមែនអរគុណព្រះអង្គយើងទៅមួយជំពូកទៀតក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទជំពូក62អាមែនព្រះអង្គទានពរDans ces jours-là, les rois, les puissances et ceux qui possèdent la terre imploreront les anges des châtiments célestes auxquels ils auront été livrés de leur donner quelque repos pour le prosterner devant le Seigneur des esprits et pour l'adorer et confesser leurs péchés. នៅក្នុងពេលវេលានោះអូខេនៅក្នុងពេលវេលាថ្ងៃនោះពួកស្ដេច
ពួកមានអំណាចពួកអ្នកដែលស្រឡាញ់លោកីពួកគេនឹងលន់តួចំពោះទេវតាដែលធ្វើទរណកម្មហ្នឹងដើម្បីប្រាប់ថាសូមសម្រាកបន្តិចបានទេដើម្បីឲ្យពួកយើងបានសម្រាកបន្តិចដើម្បីឲ្យពួកយើងលុតជង្គង់ថ្វាយដល់ព្រះលើអស់ទាំងព្រះនៃអស់កាលជានិច្ចព្រះដ៏មានគ្រប់ទាំងបច្ចេស្តាហើយដើម្បីឲ្យខ្ញុំបានសរសើរដើម្បីឲ្យខ្ញុំបានលន់តួបាបនៅមុខព្រះអង្គផងបើយើងដឹងហើយយឺតពេលហើយ copy Ils loueront, célébreront le Seigneur des esprits en disant béni soit le Seigneur des esprits, le roi des rois, le prince des princes, le Seigneur des seigneurs, le Seigneur de la gloire et le Seigneur de la sagesse. គេក៏ចាប់ផ្ដើមសរសើរព្រះអង្គថាព្រះនៃវិញ្ញាណសូមព្រះអង្គប្រកបដោយព្រះពរព្រះលើអស់ទាំងព្រះស្ដេចលើអស់ទាំងស្ដេចកូនស្ដេចលើអស់ទាំងកូនស្ដេចណាព្រះលើអស់ទាំងព្រះដ៏មានពោពេញដោយសេរីល្អព្រះដ៏មានគ្រប់ទាំងប្រជាស្ដាននិងប្រាជ្ញា Il mettra au jour tout ce qui est secret គេនឹងបើកសម្ដែងគ្រប់ទាំងអាថ៌កំបាំងតាំងពីដើមមកខ4 Ta puissance est dans les siècles des siècles ainsi que ta gloire ណាគេចាប់ផ្ដើមសរសើរព្រះអង្គថាឥទ្ធិពលឬក៏ប្រជាស្ដាររបស់ព្រះគឺអស់កាលជានិច្ចហើយនឹងសេរីល្អរបស់ទ្រង់ផងខ5 Tes secrets sont profonds et innombrables et ta justice est incommensurable ណាថាអាចកំបាំងរបស់ព្រះអង្គស៊ីជម្រៅណាស់ហើយក៏មិនរង្គើដែរហើយសេចក្តីយុត្តិធម៌របស់ព្រះអង្គគឺហូរហៀរាប់មិនបានខ6 Ah, nous voyons maintenant qu'il nous faut célébrer et louer le roi des rois, celui qui est le maître absolu de toutes choses. ខ6ឥឡូវនេះយើងដឹងថាហើយយើងជឿថាយើងត្រូវតែសរសើរព្រះលើអស់ទាំងព្រះហើយជាម្ចាស់លើអ្វីទាំងអស់ខ7 Et ils disent qu'il nous a donné quelques soulagements et de nos mots pour célébrer, pour louer, pour bénir, pour confesser nos péchés et nos crimes en présence de sa gloire. Okay. នៅពេលនោះពួកគេនឹងនិយាយពាក្យខ្លះថាណាដើម្បីឲ្យពួកគេបានធូរស្រាលនៃការទរណកម្មដើម្បីឲ្យពួកគេបានសរសើរប្រទានពរហើយនឹងលន់តួបាបហើយពួកគេការដែលពួកគេប្រព្រឹត្តនៅមុខសេរីល្អរបស់ព្រះខ8 Le soulagement que nous demanderons est de quelques instants et cependant nous ne pourrons l'obtenir មនុស្សលើផែនដីពួកស្ដេចពួកមានអំណាចកូនស្ដេចក៏ដោយរាជរដ្ឋាភិបាលក៏ដោយស្ទូលអង្វរដល់ពួកទេវតាឲ្យកាត់បន្ថយទរណកម្មនឹងបន្តិចប៉ុន្តែពួកគេមិនបានទទួលជាវិជ្ជមានទេអញ្ចឹងទេវតាមិនបានស្ដាប់ទេទេវតានៃព្រះស្ដាប់ព្រះអាមែនអញ្ចឹងពួកគេថាសម្រាកបន្តិចទេវតាថាអត់ទេឯងត្រូវទទួលទរណកម្ម Notre lumière s'éteint pour l'éternité et les ténèbres nous envahiront à jamais ពួកគេនឹងពន្លឺរបស់គេក៏រលត់ទៅហើយសេចក្តីងងឹតនឹងគ្របដណ្ដប់គេអស់កាលជានិច្ចខ9 Car nous ne l'avons pas confessé, nous ne l'avons pas célébré, le nom du roi des rois, nous l'avons pas glorifié, le Seigneur de tous les œuvres, mais nous avons mis notre confiance dans notre puissance et dans le sceptre de notre gloire. ពួកគេពីដើមមិនបានអីមិនបានលន់តួបាបពួកគេពីដើមមិនបានលើកនាមលើកសរសើរព្រះល្អទាំងព្រះមិនបានកោតខ្លាចព្រះដ៏មានគ្រប់ទាំងប្រជាស្ដាមិនបានសរសើរអ្វីដែលព្រះអង្គបង្កើតប៉ុន្តែពួកគេទុកចិត្តលើអំណាចខ្លួនគេហើយលើសេរីល្អខ្លួនគេពួកអ្នកដែលព្រះអង្គឲ្យ
ទេវតានៃព្រះធ្វើទរណកម្មនឹងពួកគេនឹងអញ្ចឹងពីដើមពួកគេអត់បានលន់ទូបាបទេអញ្ចឹងនៅពេលណាព្រះអង្គយាងមកជាពេលវេលាយឺតពេលហើយថ្ងៃនេះជាថ្ងៃសង្គ្រោះថ្ងៃនេះជាថ្ងៃប្រែចិត្តថ្ងៃនេះជាថ្ងៃលន់តួបាបកុំចាំថ្ងៃស្អែកក្រែងលោយឺតពេលថ្ងៃនេះជាថ្ងៃសង្គ្រោះហើយកុំរងចាំអីអូខេខ10 aussi au jour de la douleur et de l'effroi il ne nous sauvera pas et nous ne trouverons point de repos nous ne comprenons maintenant le Seigneur est fidèle dans toutes ses œuvres dans tous les jugements dans sa justice ហើយក៏យល់ដោយការឈឺចុកចាប់ជាខ្លាំងហើយពួកគេនោះមិនបានសង្គ្រោះហើយព្រះអង្គក៏មិនរំដោះគេដែរបណ្ដោយឲ្យគេទទួលទរណកម្មហើយក៏គ្មានការសម្រាកស្រាកស្រានដែរឥឡូវនេះពួកគេយល់ហើយដឹងថាព្រះល្អស់ទាំងព្រះទ្រង់សុចរិតយុត្តិធម៌ក្នុងគ្រប់ទាំងការទាំងអស់អូខេខ11 Dans ses jugements il ne fait point exception de personne នៅក្នុងការជំនុំជម្រះរបស់ព្រះអង្គអត់មានលើកលែងបុគ្គលមួយណាទេគាត់ឯងនឹកចាំលោកម៉ូសេធ្វើខុសព្រះអង្គថាមានព្រះបន្ទូលឲ្យថ្មនឹងចេញទឹកលោកម៉ូសេយកតបងវាយ2 ដងព្រះអង្គថាមានព្រះបន្ទូលនិយាយថ្លែងទំនេរ prophesy ឲ្យទឹកនឹងថ្មនោះហូរចេញមកលោកម៉ូសេយកតបងវាយទឹកហូរចេញដូចគ្នាប៉ុន្តែគាត់មិនបានស្ដាប់បង្គាប់ព្រះអញ្ចឹងលោកម៉ូសេខំបម្រើព្រះអង្គ40ឆ្នាំ80ឆ្នាំយើងថា40ចុះលោកម៉ូសេអត់បានចូលទៅដល់ទឹកដីសន្យាទេអត់បានទៅដល់កាណានទេព្រះអង្គថាម៉េចឡើងទៅឲ្យភ្នំឲ្យស្លាប់ទៅអញ្ចឹងព្រះអង្គយុត្តិធម៌យ៉ាងម៉េចថាស្ដាប់បង្គាប់ត្រូវតែស្ដាប់បង្គាប់ទាំងអស់បើមិនស្ដាប់បង្គាប់ទេស្លាប់ហើយព្រះអង្គអត់យកចិត្តទុកដាក់ទេតែបាបគឺបាបដូចពេលមួយព្រះអង្គចង់សម្លាប់លោកម៉ូសេមួយទៀតគឺជាពេលវេលាដែលកូនរបស់គាត់អត់ទាន់កាត់ស្បែកគឺជារឿងមួយដែលទាស់ច្បាប់របស់ព្រះអញ្ចឹងព្រះអង្គនៅតាមផ្លូវព្រះអង្គត្រៀមនឹងសម្លាប់ម៉ូសេហើយពេលនោះប្រពន្ធរបស់ម៉ូសេក៏យកថ្មស្រួចកាត់ចុងស្វីសហើយបោះទៅមុខម៉ូសេអញ្ចឹងក៏បានរួចខ្លួនពីសេចក្តីស្លាប់ច្បាប់គឺច្បាប់អត់មានប្រផេះសគឺសខ្មៅគឺខ្មៅអត់មានពាក់កណ្ដាលអញ្ចឹងអត់មានការលើកលែងទោសទេលោកម៉ូសេជាអ្នកបម្រើព្រះជាហោរាដែលព្រះអង្គរើសខុសគឺខុសស្ដេចដាវីតដូចគ្នាបានធ្វើខុសណាយកបាត់សេបាជាប្រពន្ធហើយសម្លាប់ប្តីគេហើយដាវីតយំមកវល់ឲ្យព្រះអង្គលើកលែងទោសឲ្យហើយមកដល់ពេលនាទីចុងក្រោយរបស់គាត់ក៏គាត់អត់ដឹងថាគាត់ទៅឋានបរមសុខឬគាត់ទៅឋានឃុំប្រលឹងមនុស្សស្លាប់មើលទំនុកដំកើតសូមព្រះអង្គកុំទុកប្រលឹងខ្ញុំនៅឋានឃុំប្រលឹងមនុស្សស្លាប់ឡើយសូមព្រះអង្គកុំដកព្រះវិញ្ញាណបរិសុទ្ធចេញពីយើងខ្ញុំនេះជាសេចក្តីអធិដ្ឋានរបស់ស្ដេចដាវីតអញ្ចឹងព្រះអង្គអត់យោគយល់ទេអត់យោគយល់ទេអញ្ចឹងក្នុងចំណោមអ្នកបម្រើព្រះគឺឃើញព្រះយេស៊ូវជាព្រះបុត្រាមិនដែលខុសគាត់ឯងនឹកចាំព្រះយេស៊ូវទ្រង់មានព្រះបន្ទូលនៅក្នុងព្រះគម្ពីរសញ្ញាថ្មីថាតើឯងមិនដឹងទេឬអីថាការងារដែលខ្ញុំធ្វើគឺព្រះវរបិតាទេតើដែលនាំឲ្យខ្ញុំធ្វើ
ខ្ញុំធ្វើតាមព្រះវរបិតាខ្ញុំបើឯងឃើញខ្ញុំហ្វីលីបគឺឃើញព្រះវរបិតាខ្ញុំពីព្រោះការងារដែលខ្ញុំធ្វើគឺធ្វើតាមព្រះវរបិតាអញ្ចឹងព្រះយេស៊ូវស្ដាប់បង្គាប់ព្រះវរបិតាគ្រប់ជំពូករហូតដល់ដង្ហើមចុងក្រោយរបស់ទ្រង់អាមែនអញ្ចឹងព្រះអង្គនឹងជំនុំជម្រះខ11ហើយព្រះអង្គមិនលើកលែងមួយណាទេពេលណាហោរារបស់ព្រះធ្វើខុសអត់យកយល់ថាអូវាខំបំរើអញ20ឆ្នាំហើយណាលើកន្លែងនេះលើកលែងឲ្យ no ខុសគឺខុសលន់តួបាបឲ្យហើយទៅអូខេប៉ាបើកអាក្រាតរឿងមួយទៀតនិយាយរឿងខុសហ្នឹងពេលនេះទៅមុខព្រះលើអស់ទាំងព្រះនឹងបើកអាក្រាតហោរាខ្លែងខ្លាយគ្រូកងវិលខ្លែងខ្លាយនៅប្រទេសអាហ្វ្រិកាស្ដាប់សំឡេងហោរាស្ដាប់មែនទេនៅអាហ្វ្រិកាមានហោរាខ្លែងខ្លាយមានគ្រូកងវិលខ្លែងខ្លាយនាំឲ្យកូនព្រះអង្គវង្វេងព្រះអង្គមានព្រះបន្ទូលថាលន់តួបាបប្រែចិត្តទៅកុំប្រព្រឹត្តការនឹងទៀតសូមស្ដាប់បើសិនជាមិនលន់តួបាបទេព្រះអង្គនឹងវេកមុខហើយពួកគេអត់បានសង្គ្រោះទេនេះជាព្រះបន្ទូលរបស់ព្រះហើយកូនឯងចាំមើលបន្តិចទៀតអញ្ចឹងមានហោរាខ្លែងខ្លាយច្រើនណាស់ពាក្យថាខ្លែងខ្លាយកូនប៉ាមិនមែនគាត់អត់មានអំណាចទេមិនមែនអញ្ចឹងទេពាក្យថាខ្លែងខ្លាយគាត់បំរើនគរអារក្សមិនមែនថាគាត់អត់ចេះថ្លែងទំនាយមិនមែនគាត់អត់ចេះព្រះបន្ទូលមិនមែនគាត់ចែកចាយព្រះបន្ទូលខ្លែងខ្លាយមិនមែនគាត់អត់ចេះថ្លែងទំនាយឬក៏អត់ចេះទស្សទាយមិនមែនអញ្ចឹងទេហោរាខ្លែងខ្លាយគឺគាត់មានអំណាចអំណោយទានទាំងអស់ហ្នឹងប៉ុន្តែគាត់យកទៅបំរើកប៉ៅខ្លួនឯងបំរើក្រុមគ្រួសារខ្លួនឯងបំរើអារក្សយកបុណ្យស័ក្តិយកលុយធ្វើជាមហាសេដ្ឋីឬក៏ធ្វើជាមាននាំឲ្យអ្នកវង្វេងនាំឲ្យកូនព្រះអង្គដែលស្រឡាញ់ព្រះអង្គពិតប្រាកដវង្វេងពីនេះទៅមុខស្ដាប់សំឡេងហោរាស្ដាប់ទៅព្រះអង្គនឹងបើកអាក្រាតហោរាខ្លែងខ្លាយនៅប្រទេសអាហ្វ្រិកាព្រោះអាហ្វ្រិកាមានគ្រូមនោគមច្រើនណាស់អាហ្វ្រិកាមានហោរាខ្លែងខ្លាយច្រើនណាស់អ្នកដែលមានប្រេងតាំងពីព្រះឲ្យទៅបំរើអារក្សកែខ្លួនទៅអត់រួចខ្លួនទេដង្ហើមនៅមានបើត្រូវចាក់ប្រេងតាំងឲ្យហោរាផ្សេងទៀតចាក់ឲ្យត្រឹមត្រូវទៅព្រះអង្គនឹងព្រានប្រដាប់បើព្រះអង្គថាចាក់ប្រេងតាំងឲ្យហោរានេះរត់ទៅចាក់ទៅប៉ានិយាយខ្មែរហោរានឹងស្ដាប់ឮហើយយល់ទៀតពីព្រោះឋានវិញ្ញាណយើងតាក់ទងគ្នាទេអញ្ចឹងចូលប្រែចិត្តឲ្យបានល្អនៅគ្រាចុងក្រោយនេះពីព្រោះព្រះអង្គនឹងយាងមកវិញហើយព្រះអង្គមិនចង់ឲ្យកូនព្រះអង្គមួយណាបាត់បង់ទេអញ្ចឹងឆាប់កែឆាប់តម្រង់ខ្លួនឲ្យបានល្អវិញកុំអៀនខ្មាស់ក្នុងការលន់តួបាបកុំអៀនខ្មាស់ទទួលស្គាល់កំហុសខ្លួនឯងហើយកែតម្រង់ផ្លូវវិញមកព្រះអង្គនឹងប្រទានពរទ្វេដងអូខេសង្ឃឹមថាសារនេះបានដល់កូនព្រះអង្គអញ្ចឹងព្រះអង្គនឹងជំនុំជម្រះដោយយុត្តិធម៌ហើយព្រះអង្គអត់រើសមុខអ្នកណាទេអត់ទេអរគុណព្រះអង្គ Dans ces jugements, il ne fait point exception de personne. Et voici que nous sommes repoussés loin de sa présence à cause de nos mauvaises œuvres. នៅថ្ងៃជំនុំជម្រះរបស់ព្រះអង្គអត់រើសមុខទេមើលពួកគេណាពួកស្ដេចកូនស្ដេច
ណារាជរដ្ឋាភិបាលនៅផែនដីអ្នកស្រឡាញ់លោកីព្រះអង្គបានរុញច្រានគេឲ្យឆ្ងាយពីព្រះអង្គដោយសារទង្វើដ៏លាមកអាក្រក់របស់ពួកគេអញ្ចឹងកុំឲ្យយល់ឃើញថាហោរាកុំឲ្យយល់ឃើញថាគ្រូកងវិលកុំឲ្យយល់ឃើញថាខ្លួនឯងបានទទួលប្រេងតាំងពីឋានសួគ៌ព្រះអង្គមិនប៉ះពាល់មែនព្រះអង្គមិនប៉ះអ្នកដែលព្រះអង្គចាក់ប្រេងតាំងទេមែនព្រះអង្គមិនប្រើអីឲ្យប៉ះពាល់ប្រេងតាំងទេព្រោះប្រេងតាំងព្រះអង្គមិនអាចប៉ះបានទេប៉ុន្តែព្រះអង្គអ្នកជំនុំជម្រះព្រះអង្គអ្នកម្ចាស់ប្រេងតាំងអ្នកដទៃអត់មានសិទ្ធិដោយហោរានេះអត់មានសិទ្ធិទៅបដៅឪពុកឋានវិញ្ញាណហោរានេះអត់មានសិទ្ធិទៅបដៅហោរាផ្សេងទេហោរាផ្សេងក៏គ្មានសិទ្ធិដែរយល់ដល់ប្រេងតាំងប៉ុន្តែម្ចាស់ប្រេងតាំងម៉ាខារ៉ាស៊ីតេរ៉ាម៉ាន់ទេម្ចាស់ប្រេងតាំងព្រះអង្គនឹងជំនុំជម្រះដោយយុត្តិធម៌អរគុណព្រះអង្គមានព្រះបន្ទូលឲ្យនិយាយថ្ងៃសាបាត់ថ្ងៃសាបាត់របស់ព្រះគឺល្ងាចថ្ងៃសុក្រដល់ល្ងាចថ្ងៃសៅរ៍ហាមធ្វើអីទាំងអស់ពួកផារ៉ាស៊ីគេចោទប្រកាន់ព្រះអង្គធ្វើការអស្ចារ្យនៅក្នុងព្រះវិហារនៅថ្ងៃសាបាត់ប៉ុន្តែពួកគេអត់ដឹងថាព្រះយេស៊ូវគេអត់ដឹងថាព្រះយេស៊ូវជាម្ចាស់ថ្ងៃសាបាត់គេអត់ដឹងថាព្រះយេស៊ូវជាម្ចាស់នៃក្រឹតវិន័យគេអត់ដឹងថាព្រះយេស៊ូវអាម៉ាស៊ីយ៉ាជាម្ចាស់នៃច្បាប់ដែលព្រះអង្គបានដាក់អញ្ចឹងគ្រប់ទាំងការងារណាដែលថ្វាយសេរីអរដល់ព្រះអាចធ្វើបាននៅថ្ងៃសាបាត់ប៉ុន្តែពួកអាចារ្យពួកផារ៉ាស៊ីគេអត់យល់អញ្ចឹងទេសូមថ្វាយសេរីអរដល់ព្រះអញ្ចឹងព្រះអង្គប្រទានប្រាជ្ញាដើម្បីឲ្យនិយាយពីថ្ងៃសាបាត់ព្រះអង្គជាម្ចាស់នៃថ្ងៃសាបាត់អញ្ចឹងព្រះអង្គធ្វើការនៅថ្ងៃសាបាត់ព្រះអង្គសរសើរដំណើរនៅថ្ងៃសាបាត់ព្រះអង្គប្រោះជំងឺនៅថ្ងៃសាបាត់ហើយអ្នកដទៃគ្មានសិទ្ធិទេព្រោះព្រះអង្គជាម្ចាស់ព្រះអង្គអ្នកបង្កើតថ្ងៃនេះព្រះអង្គជាម្ចាស់ហើយថ្ងៃនេះគឺជាថ្ងៃសរសើរដំណើរក៏គ្រប់ទាំងការងារណាដែលធ្វើសម្រាប់សេរីល្អរបស់ព្រះគឺស្របតាមបំណងផាតនៃព្រះអញ្ចឹងអត់ខុសក្រឹតវិន័យទេប្រេងតាំងដូចគ្នាព្រះអង្គអ្នកចាក់ឲ្យអញ្ចឹងព្រះអង្គជាម្ចាស់នៃប្រេងតាំងអញ្ចឹងមានតែព្រះអង្គមួយទេដែលអាចជំនុំជម្រះអ្នកនឹងបានហើយព្រះអង្គបានប្រាប់ហើយប្រាប់ទៀតដាស់តឿនពួកគេច្រើនដងហើយពួកគេមិនព្រមកែប្រែចិត្តអ្នកខ្លះទាំងឈឺអ្នកខ្លះទាំងស្លាប់អ្នកខ្លះកូនខ្លះស្លាប់ទៀតប៉ុន្តែមិនព្រមប្រែចិត្តទេបើនៅតែជជែកចិត្តពួកគេអាចបានសង្គ្រោះទេមានប្រេងតាំងរបស់ព្រះប្រេងតាំងនេះសម្រាប់ប្រើសម្រាប់នគរព្រះអញ្ចឹងព្រះអង្គនឹងជំនុំជម្រះដោយយុត្តិធម៌ឋានវិញ្ញាណលឺហើយកក្រើកមេឃកក្រើកដីហើយពីពេលនេះតទៅទៀតខ្លួនឯងត្រូវដឹងណាហោរាពួកហោរានៅឋានវិញ្ញាណទំនាក់ទំនងគ្នាទេគាត់ថាមួយគេស្ដាប់បង្គាប់មួយមិនស្ដាប់បើព្រះអង្គអនុញ្ញាតរឿងនឹងកើតឡើងគឺចង់ឲ្យកូនព្រះអង្គដែលវង្វេងនឹងរកផ្លូវត្រូវពីព្រោះព្រះអង្គចិត្តយើងមកវិញអញ្ចឹងព្រះអង្គចង់ឲ្យកូនព្រះអង្គបានសង្គ្រោះឲ្យរត់តែច្រើនអញ្ចឹងបើអាឡ័យតែតាមហោរាខ្លែងខ្លាយអាឡ័យតែតាមគ្រូគង្វាលខ្លែងខ្លាយហ្នឹងពេលណាបានសង្គ្រោះព្រះអង្គស្ដាយវិញ្ញាណដែលធ្លាក់ទៅឋាននរកដែលតាមពួកអស់ហ្នឹងហើយអញ្ចឹងមិនព្រះអង្គបង្រៀនព្រះអង្គប្រទានព្រះគម្ពីរមាសឲ្យហោរាឲ្យប៉ាទៅបង្រៀនសេចក្តីពិតឲ្យគេអ្នកដែលទៅព្រះវិហារទាំងអស់ណាជាសមាជិកក្តីជានិកាយស្អីក៏ដោយអានព្រះបន្ទូលទៅអានព្រះបន្ទូលដល់ពិតទៅកុំឲ្យចាញ់បោកហោរាកុំឲ្យចាញ់បោកគ្រូគង្វាលហើយអធិដ្ឋានយាងព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះយើងមកគង់សន្ធិដ្ឋដើម្បីចូលទៅក្នុងសេចក្តីពិតកុំឲ្យចាញ់បោកគ្រូមុនអាគមអស់ហ្នឹងកុំឲ្យចាញ់បោកហោរាខ្លាំងខ្លាយគ្រូគង្វាលខ្លាំងខ្លាយកុំឲ្យលក់ប្រលឹងខ្លួនឯងទៅឲ្យព្រះវិហារកុំឲ្យលក់ប្រលឹងខ្លួនឯងទៅឲ្យហោរាណាមួយឲ្យយើងជាប់ជាមួយនឹងព្រះអង្គសួរថាគ្រូគង្វាលប្រមាណអ្នកហោរាប្រមាណអ្នកចែកចាយរឿងនេះសួរថាគ្រូគង្វាលប្រមាណអ្នកហោរាប្រមាណអ្នកធ្វើបុណ្យជាមួយទឹកខ្លួនឯងមើលទៅ
ចាប់ឲ្យនៅថ្ងៃអញ្ចឹងព្រះអង្គនឹងជំរុំជម្រះដោយយុត្តិធម៌ដោយមិនយល់បុគ្គលណាឡើយអ្នកខ្លះថាអូខ្ញុំមានប្រេងតាំងអត់មានអាប៉ះខ្ញុំទេមែនគ្មានអ្នកណាប៉ះទេមានតែព្រះទេNos péchés ne sont que trop bien pesés ណាពួកលោកីពួកស្ដេចកូនស្ដេចហ្នឹងគេថាអំពើបាបរបស់យើងវាធ្ងន់ណាស់ដូចចោលនៅលើឈើឆ្កាងនឹងនិយាយថាយើងខុសមែនគេឆ្កាងយើងវាសមណាប៉ុន្តែព្រះអង្គនេះមិនបានធ្វើខុសទេអញ្ចឹងមនុស្សនៅផែនដីវាយឺតពេលហើយទទួលស្គាល់កំហុសខ្លួនឯងវាយឺតបាត់ហើយអញ្ចឹងពេលនេះជាពេលសង្គ្រោះពេលនេះជាពេលលន់តួពេលនេះជាពេលស្វែងរកព្រះយេស៊ូវពេលនេះជាពេលសង្គ្រោះមិនមែនរងចាំព្រះអង្គយាងមកវិញទេហើយព្រះអង្គចិត្តយាងមកវិញមែនព្រះអង្គយាងមកវិញនៅពេលណាដែលយើងមិនដឹងខ្លួនព្រះអង្គយាងមកដូចជាចោលអញ្ចឹងហើយនៅពេលណាបងប្អូនឃើញភ្នែកបន្ទោភ្លេចនោះវាយឺតពេលបាត់ហើយស្វែងរកសេចក្តីពិតឲ្យហើយលន់តួបាបឲ្យហើយបោសសម្អាតឲ្យហើយកុំឲ្យពេលណាព្រះអង្គមកគេទៅយ៉ាងនៅមនុស្ស2នាក់នៅអ៊ីស្រាអែលមួយទៅមួយនៅ2នាក់លើក្រេមួយទៅមួយនៅ2នាក់កិនម្សៅមួយនៅមួយទៅលន់តួឲ្យហើយលន់តួបាបឲ្យហើយខ13 Puis ils se diront les uns aux autres nos âmes ne sont rassasiées des richesses et l'iniquité ពួកស្ដេចកូនស្ដេចអំណាចរាជរដ្ឋាភិបាលលើផែនដីពួកអ្នកប្រព្រឹត្តអំពើបាបហ្នឹងគេនិយាយគ្នាទៅវិញទៅមកថាប្រលឹងយើងណាស្រេកឃ្លានចង់មានចង់បានតែរបស់អំពើបាបទេយឺតពេលហើយខ14 Et voici qu'elles ne nous sont aucun secours dans ce moment que nous descendrons dans la flamme de l'enfer អញ្ចឹងទ្រព្យសម្បត្តិទាំងអស់នោះមិនបានជួយយើងទេដែលយើងកំពុងតែធ្លាក់ទៅឋាននរកហ្នឹងគេដឹងខ្លួននៅពេលនេះឥឡូវនេះហេតុអីអត់ដឹងអត់អានព្រះបន្ទូលចាញ់កលល្បិចអរៈអត់ស្គាល់វិញ្ញាណលោភៈប៉ងប្រាថ្នាចង់បានស្រេកឃ្លានលោភចង់បាននេះចង់បាននោះហេតុអីមិនចង់បានព្រះហេតុអីមិនចង់បានព្រះវិញ្ញាណបរិសុទ្ធហេតុអីមិនចង់បានជីវិតអកាលជានិច្ចអូខ្ញុំចង់បានឡានអូខ្ញុំចង់បានផ្ទះអូខ្ញុំចង់បានដីអូខ្ញុំចង់បាននេះអូខ្ញុំចង់បាននោះខ្ញុំចង់បានសម្លៀកបំពាក់អូខ្ញុំចង់បានកៅអៅខ្ញុំចង់បានស្បែកជើងហេតុអីមិនចង់បានការសង្គ្រោះហេតុអីមិនចង់បានព្រះវិញ្ញាណបរិសុទ្ធហេតុអីមិនចង់បានជីវិតអកាលជានិច្ចត្រូវតែស្រេកឃ្លានការងារហ្នឹងអញ្ចឹងពេលនោះវិញ្ញាណអស់នៅនឹងនិយាយថាលុយកាក់មាសប្រាក់ទ្រព្យសម្បត្តិទាំងអម្បាលម៉ានដែលពួកយើងខំស្វែងរកពេលនៅរស់ពេលណាព្រះយេស៊ូវមិនទាន់យើងមកនោះរបស់អស់នោះទ្រព្យសម្បត្តិអស់នោះមិនបានជួយយើងទេឥឡូវនេះពួកយើងនេះកំពុងតែធ្លាក់ទៅឋាននរកហើយកំពុងតែធ្លាក់ទៅក្នុងអណ្ដាតភ្លើងហើយពួកគេនិយាយគ្នាចឹងខ15 Alors leurs visages seront remplis de ténèbres et de confusion en présence du Fils de l'homme នៅពេលនោះមុខមាត់គេពោពេញទៅដោយសេចក្តីងងឹតហើយនឹងច្របូកច្របល់ជាខ្លាំងនៅមុខកូនមនុស្សនៅមុខព្រះគ្រីស្ទ Et ils seront repoussés loin de lui ជាការពិតណាស់ពួកគេអត់នឹងបានរុញថយចេញឆ្ងាយពីកូនមនុស្ស car devant lui le glaive de la justice ne dressera pour les exterminer អញ្ចឹងនៅមុខព្រះអង្គអ្នកដែលមានបាបព្រះអង្គនឹងកំទេចចោលទាំងអស់ខ16ជាខចុងក្រោយ Et le Seigneur a dit voilà ce qui décrétait ma justice contre les princes, les rois, les puissances et ceux qui possèdent la terre
នេះជាព្រះបន្ទូលរបស់ព្រះនៃវិញ្ញាណព្រះនៃមានគ្រប់ទាំងព្រះចេស្តាបានមានបន្ទូលថានេះអ្វីដែលសេចក្តីយុត្តិធម៌របស់អញទាស់ជាមួយនឹងស្ដេចទាស់នឹងកូនស្ដេចទាស់នឹងអ្នកមានអំណាចទាស់នឹងអ្នកដែលស្រឡាញ់លោកីអាមែនចឹងប៉ាធ្វើសេចក្តីសង្ខេបនៃព្រះបន្ទូលព្រះអង្គនៅព្រះគម្ពីរហេណុកចំពុក62ចំពុក62នេះនិយាយអំពីទរណកម្មនិយាយអំពីពួកមានបាបនិយាយអំពីពួកអ្នកយឺតពេលនិយាយអំពីពួកអ្នកដែលប្រព្រឹត្តអាក្រក់និយាយអំពីមនុស្សដែលស្វែងរកការសប្បាយស្វែងរកទ្រព្យសម្បត្តិនិយាយអំពីពួកគេដែលខកចិត្តដែលថ្ងៃជំនុំជម្រះនោះមកដល់ពួកគេអត់បានលន់តួបាបនៅពេលនោះព្រះអង្គបានចាត់ទេវតាទរណកម្មនោះទៅធ្វើបាបពួកគេហើយពួកគេអង្វរដល់ទេវតានោះដើម្បីឲ្យពួកគេមានពេលវេលាលន់តួបាបសរសើរដំកើងព្រះអង្គផងទេវតានោះមិនបានស្ដាប់ទេហើយព្រះវរបិតាទ្រង់រុញច្រានគេរឹតតែឆ្ងាយទៀតសេចក្តីងឹតគ្រប់បាំងលើគេទៀតអញ្ចឹងគេអត់មានឱកាសទេហើយពេលនោះគេនាំគ្នាភ្ញាក់ខ្លួនថាតាំងពីយើងនៅរស់ពីមុនយើងខំស្វែងរកទ្រព្យសម្បត្តិមាសប្រាក់ឥឡូវនេះរបស់អស់ហ្នឹងវាមិនជួយយើងបានសូម្បីតែបន្តិចឥឡូវនេះពួកយើងកំពុងតែធ្លាក់ចុះទៅក្នុងបឹងភ្លើងកន្លែងដែលឆាបឆេះទ្រព្យសម្បត្តិនោះមិនបានជួយយើងសោះវាយឺតពេលទៅហើយមិនមែនព្រះអង្គមិនឲ្យយើងធ្វើការទេធ្វើទៅមិនមែនព្រះអង្គមិនឲ្យយើងមានទេខ្លាចជាមហាសេដ្ឋីគ្រប់គ្នាទៅមិនមែនអ្នកដែលក្រទៅឋានសួគ៌អ្នកដែលមានធ្លាក់ឋាននរកអីមិនមែនអញ្ចឹងទេឲ្យយើងស្វែងរកការសង្គ្រោះអ្នកមានក៏ទៅឋានសួគ៌អ្នកក្រក៏ទៅឋានសួគ៌អញ្ចឹងឲ្យយើងស្វែងរកការសង្គ្រោះពិតប្រាកដកុំយកទ្រព្យសម្បត្តិកុំយកលោកីជាព្រះឲ្យស្វែងរកនគរព្រះនិងសេចក្តីសុចរិតនៃព្រះជាមុនសិនអាមែនអញ្ចឹងព្រះគម្ពីរហេណុកបង្រៀនយើងបន្ថែមនៃទរណកម្មដែលព្រះអង្គធ្វើចំពោះអ្នកដែលអត់បានសង្គ្រោះអាមែនហើយចំពោះ60យើងនិយាយអំពីសម្លៀកបំពាក់ណាពេលណាទៅដល់ឋានសួគ៌មានសម្លៀកបំពាក់អញ្ចឹងហើយប៉ានិយាយបានក្បោះក្បាយពេលណាមនុស្សស្លាប់ត្រូវដូរសម្លៀកបំពាក់អាមែនអញ្ចឹងមេរៀនថ្ងៃនេះសូមស្លេះប៉ុណ្ណេះចុះណា61និង62ហើយយើងនឹងជួបគ្នានៅពេលក្រោយទៀតអាមែន Holy Spirit Generation សូមព្រះអង្គប្រទានពរក្នុងព្រះនាមនិងព្រះគុណដ៏ខ្ពស់បំផុតគឺព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនអាមែនព្រះអង្គប្រទានពរទាំងអស់គ្នា